ការកាត់តឺចេញមុខបង្ហោះសារលើកទឹកចិត្តម៉ាឡាកម៉ូបែបនេះក្រោយបាត់បង់ស្វាមីដោយដែលមហាជនបានជ្រាបហើយថាករណីដែលខ្មាំងកំភ្លើងបានបាញ់សម្លាប់លោកឈូជុនហ៊ូស្វាមីរបស់ម្ចាស់ប្រេនឡាកាម៉ូនិងចម្រិតទារប្រាក់ចំនួន20ម៉ឺនដុល្លារបានធ្វើឲ្យមហាជនរំធត់ចិត្តនិងសោកស្ដាយព្រមទាំងបានចូលរួមរំលែកទុក្ខចំពោះគ្រួសារនៃសពផងដែរហើយករណីខាងលើនេះក៏ត្រូវបានមហាជនធ្វើការវិភាគវែកញែកដោយមានមន្ទិលភ្ជាប់មកព្រមទាំងដាក់ការសង្ស័យលើកត្តាផ្សេងៗគ្នាហើយការពីពេលកន្លងទៅក៏លេចឮព័ត៌មានស្ដីពីការនាំខ្លួនអ្នកបើកបររថយន្តឲ្យម្ចាស់ប្រេនឡាកាម៉ូទៅស៊ូណាំដោយមហាជនគិតថាបុរសជាអ្នកផ្ដល់កិច្ចសម្ភារនិងជាបុគ្គលដែលត្រូវខ្មានកំភ្លើងចុងមុនគេនោះហើយដែលសមត្ថកិច្ចនាំខ្លួនទៅតែតាមពិតតែកងឡានរបស់ម្ចាស់ប្រេនឡាកាម៉ូមិនមានតែម្នាក់នឹងទេគឺមានបុគ្គលិកផ្សេងទៀតដើម្បីស្រាវជ្រាវចំណោទជូនមហាជនតាមរយៈផេករបស់ការកាតឺបានបង្ហាញពីការបកស្រាយរបស់អ្នកស្រីមាសចាន់ដាលីនដែលជាម្ចាស់ប្រេនឡាកាម៉ូពាក់ព័ន្ធនឹងរឿងតែកងឡានដោយបានចាប់ខប់សិនថាម៉ែចេញមុខនិយាយច្បាស់ច្បាស់បែបនេះអញ្ចឹងសូមកុំយកច្រឡំទៀតតាមរយៈវីដេអូដែលមានរយៈពេលជាង3នាទីអ្នកស្រីមាសចាន់ដាលីនបានរៀបរាប់ថាខ្ញុំមានតែកង់ឡានថ្មីមួយគាត់ទៅតែចូលធ្វើការបានមួយខែជាងទេអញ្ចឹងប៉ូលីសគេត្រូវស៊ើបថាតើតែកង់ឡានទៅតែចូលមានរឿងអញ្ចឹងគេត្រូវរកតែកង់ឡានថ្មីនឹងហើយតែអ្នកនៅក្នុង Facebook គេអត់ដឹងគេគិតថាគាត់តែកង់ឡានខ្ញុំតែកង់ឡាននឹងមិនមែនជាតែកង់ឡានថ្មីទេតែតាមពិតតែកង់ឡានថ្មីគេយកទៅស៊ូចម្លើយអ្នកស្រីមាសចាន់ដាលីនបានបន្ថែមថាអ្នកតកង់ឡានថ្មីមើលទៅគាត់ក៏មិនអីដែរតែអ្នកស្រីមិនហ៊ានធានាទេព្រោះដោយសារគាត់គឺជាតកង់ឡានថ្មីរបស់អ្នកស្រីតែសម្រាប់គាត់ខ្ញុំហ៊ានធានាព្រោះដោយសារតែគាត់នៅជាមួយខ្ញុំតាំងតែពីក្មេងហើយគាត់ធ្លាប់កាន់លុយកាន់កាក់ខ្ញុំច្រើនអញ្ចឹងបើសិនជាគាត់ចេះយកគាត់យកយូរហើយហើយខ្ញុំជឿទុកចិត្តព្រោះអីគាត់ slot ហើយកំសាកទៀតអញ្ចឹងខ្ញុំដឹងអារឿង slot កំសាកអញ្ចឹងមនុស្សតា slot ហើយកំសាកអត់អាចធ្វើរឿងបែបនឹងបានទេហើយគាត់ស្រឡាញ់ពូខ្ញុំណាស់គាត់ទុកខ្ញុំដូចបងស្រីបងប្អូនចឹងពិតមែនតែគាត់ជាបុគ្គលិកខ្ញុំមែនតែខ្ញុំមិនដែលចាត់ទុកគាត់ជាបុគ្គលិកទេខ្ញុំទុកគាត់ដូចជាប្អូនខ្ញុំចឹងព្រោះគាត់នៅជាមួយខ្ញុំតាំងពីជាង10ឆ្នាំពី3ដល់10ឆ្នាំហើយឥឡូវគាត់30ស្អែកហើយអញ្ចឹងខ្ញុំទុកចិត្តគាត់ណាស់គ្រាន់តែប៉ូលីសស៊ូចង់ចាប់តែកងឡានទាំងអស់ខ្ញុំប្រាប់ប៉ូលីសភ្លាមខ្ញុំថាគាត់មិនបាច់ចាប់ទេព្រោះគាត់នៅជាមួយខ្ញុំតាំងតែពីតូចហើយខ្ញុំទុកចិត្តគាត់បានគាត់ធ្លាប់កាន់លុយកាន់កាក់ខ្ញុំអត់ដែលមានបញ្ហាហើយបន្តមកទៀតគាត់ស្មោះត្រង់អញ្ចឹងក៏ប៉ូលីសអត់ចាប់គាត់ទៅចាប់តែតកង់ឡានមួយទៀតតែតកង់ឡានមួយទៀតមហាជនគេច្រឡំថាជាគាត់និងយករូបគាត់ទៅដាក់គេឮសូរថាតកង់ឡានតកង់ឡានក៏យករូបគាត់ទៅដាក់តែម្ដងអ្នកស្រីបន្ថែមទៀតថាខ្ញុំសូមបញ្ជាក់ប្រាប់មហាជនថាកុំខមមិនថាគាត់ទៀតព្រោះអីឥឡូវគាត់កំពុងតែបាក់រឿងនឹងមួយហើយគាត់តក់ស្លុតម្ដាយគាត់នៅឯខេត្តឯណោះយំបារម្ភពីកូនគាត់អញ្ចឹងខ្ញុំកំពុងតែលងគាត់វិញហើយឥឡូវនេះខ្ញុំលងគាត់ថាកំភៃច្រើនមេបានស្លាប់មួយកុំឲ្យខ្ញុំពិបាកចិត្តមួយទៀតព្រោះខ្ញុំធានាគាត់បើសិនជាប៉ូលីសចង់ចាប់គាត់ក៏ខ្ញុំហ៊ានធានាដែរព្រោះខ្ញុំជឿជាក់លើគាត់ 100% អ្នកស្រីបន្តទៀតថាតាកង់ឡានគាត់នេះកំសាកទៅធ្វើអីកើតរាល់ថ្ងៃនេះក៏អត់បានឲ្យគាត់មើលថែកូនខ្ញុំដែលសុវត្ថិភាពថាគាត់មនុស្សក្លាហានមនុស្សអីទេតែគ្រាន់តែថាទុកចិត្តគាត់ថាគាត់ជាភ្នែកជាច្រមុះអញ្ចឹងឯងហើយជួយបើកឡានពូខ្ញុំតែប៉ុណ្្នឹងឯងអ្នកស្រីបន្តទៀតថាតែកង់ឡានគាត់នេះបានរស់នៅជាមួយគាត់ជាង10ឆ្នាំហើយសម្រាប់រឿងលុយកាក់អ្នកស្រីមិនដែលទុកចិត្តអ្នកណាទេគឺខុសពីគាត់អ្នកស្រីមិនទុកចិត្តតែម្ដងអ្នកស្រីដឹងថាគាត់ slot ហើយត្រង់បានអ្នកស្រីឲ្យកាន់លុយហើយកំសាកទៀតទៅធ្វើអញ្ចឹងណាកើតអ្នកស្រីធានាជាមួយប៉ូលីសតែម្ដងដោយឡែកងាកមកកាកាវិញដែលជាមនុស្សចិត្តស្និទ្ធជាមួយនឹងលោកស្រីមាសចាន់ដាលីនម្នាក់ផងដែរនោះដល់គេឃើញថានៅក្នុងពិធីបុណ្យសពរបស់ស្វាមីលោកស្រីមាសចាន់ដាលីនគេឃើញកាកាតែងតែនៅអមជាប់គ្រប់សកម្មភាពរបស់លោកស្រីនិងជាមនុស្សម្នាក់ទៀតដែលចិត្តស្និទ្ធចាប់ទុកលោកស្រីដូចជាម្ដាយម្នាក់ផងដែរបានបង្ហោះសារជាមួយនឹងរូបភាពមួយសញ្ញាជាមួយនឹងលោកស្រីឡាកាម៉ូ3អ្នកគូស្នេហ៍របស់ខ្លួនហើយរៀបរាប់បែបនេះថាខ្ញុំអាចនឹងជាមនុស្សម្នាក់ដែលមិនពូកែនិយាយលងលោមទេតែខ្ញុំបានត្រឹមតែនៅក្បែរនឹងលើកទឹកចិត្តខ្ញុំសង្ឃឹមថាម៉ែរឹងមាំឡើងហើយចេញពីសបិនអាក្រក់មួយនេះឲ្យបានហើយចាត់ទុកថាម៉ែនឹងធ្វើដើម្បីកូននិងមនុស្សជុំវិញខ្លួនរបស់ម៉ែ